សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យហៅមកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងថាតើពាក្យហៅនឹងមានអត្ថន័យយ៉ាងម៉េចខ្លះហើយមានការប្រើប្រាស់បែបណាខ្លះហើយហៅនេះគឺជាការស្នើសុំរបស់បងតេងសវងឲ្យខ្ញុំពន្យល់អអត្ថន័យនឹងការប្រើប្រាស់នៃពាក្យហៅនេះអូខេតោះយើងចាប់ដើមមើលតែម្ដងអញ្ចឹងហៅនឹងមានការប្រើប្រាស់នឹងបកប្រែច្រើនបែបអញ្ចឹងអឺ How is useful ណែ how ត្រូវបានប្រើសម្រាប់ណែប្រើសម្រាប់ចំណុចទាំងអស់នេះទាំងអស់មាន7ចំណុចដែលខ្ញុំលើកយកមកបង្ហាញអ្នកនរទាំងគ្នាថ្ងៃនេះអញ្ចឹងនេះគឺជាចំណុចសង្ខេបហើយខ្ញុំនឹងបង្ហាញលម្អិតនៅខាងក្រោយទាំងអស់គ្នាអូខេតោះជិះចាប់ដើមទៅមើលតែម្ដងអញ្ចឹង how ណែ how is useful អញ្ចឹង how ត្រូវបានប្រើសម្រាប់ណែសម្រាប់ទី1ណា talking about the method of doing something ចឹងអឺ how ហ្នឹងប្រើសម្រាប់នយាយអំពីណាអឺសម្រាប់នយាយអំពី method ណារបៀប of doing something របៀបធ្វើអ្វីមួយឬក៏ methodology ក្នុងការធ្វើអ្វីមួយហើយបើយើងបកប្រែបកប្រែថារបៀបវិធីឬក៏ methodology ណាយើងបកប្រែថារបៀបឬក៏វិធីឬក៏ methodology ឥឡូវយើងមើលឧទាហរណ៍ អឺទម្រង់របស់វាគឺ how to do something ណារបៀបធ្វើអ្វីមួយណា how to do something មិនជាសំណួរនេះយើងប្រើពាក្យ how តែមិនជាសំណួរទេគឺប្រយោគស្របធម្មតាឥឡូវចាំមើ I learn how to cook ណា I learn how to cook អញ្ចឹងខ្ញុំរៀនណាខ្ញុំរៀនពីរបៀបធ្វើម្ហូបណា how to cook គឺរបៀបធ្វើម្ហូប I learn how to cook យើងបកប្រែថារបៀបធ្វើម្ហូបក៏បានវិធីធ្វើម្ហូបក៏ក៏បាន I don't know how to dry ណាអញ្ចឹង how to dry ហ្នឹងបកប្រែថារបៀបបើកបឬក៏របៀបបើកលានអ៊ីចឹងទៅណា I don't know how to dry ខ្ញុំមិនចេះពីរបៀបបើកលានទេឬក៏យើងបកប្រែឲ្យគេថាខ្ញុំមិនចេះបើកលានទេណា I don't know how to dry ណាអូខេអញ្ចឹង would you show me how to use email ណែ would you show me how to use email ចឹង how to use បកប្រែថារបៀបប្រើណែ would you show me តើអ្នកអាចបង្ហាញខ្ញុំបានទេ how to use email អំពីរបៀបប្រើ e-mail how to read english ណែរបៀបអានភាសាអង់គ្លេសណែរបៀបអានភាសាអង់គ្លេសណែ how ណែ I don't know how this machine work na I don't know how this machine work ខ្ញុំមិនដឹងទេណាខ្ញុំមិនដឹងទេថាអា machine នេះណាឬ machine នេះដំណើរការដោយរបៀបណាណាដំណើរការដោយរបៀបណាឬក៏ដំណើរការដោយវិធីណាអូខេអញ្ចឹង how to cook គឺបកប្រែថារបៀបចំអិនម្ហូបរបៀបធ្វើម្ហូប how to dry របៀបបើកបោះ how to use របៀបប្រើណា how to use computer how to use water how to use phone អ៊ីចឹងទៅណា how to read របៀបអានណា how something work របៀបនៃអ្វីមួយដំណើរការអូខេតោះយើងតទៅទៀតនេះគឺជាចំណុចទី1ឥឡូវយើងមកចំណុចទី2 how is used for uh, how ត្រូវបានប្រើសម្រាប់ណាសម្រាប់អីគេឬក៏ដើម្បី asking about the method of doing something ណ um, um ាស okay? ាកសួរអំពីណាសាកសួរអំពីវិធីបាយឬក៏របៀបក្នុងការធ្វើអ្វីមួយដែលយើងបកប្រែថារបៀបណាឬក៏បែបណាឬក៏វិធីណាអីចឹងទៅណាអូខេអញ្ចឹងហៅនឹងបករបៀបណាឬក៏បែបណាឬក៏វិធីណាឥឡូវយើងមើលឧទាហរណ៍ how do you come here ណា how do you come here អញ្ចឹងយើងបកប្រែថាតើអ្នកណាតើអ្នកមកទីនេះដោយរបៀបណា ណែតើអ្នកមកទីនេះដោយវិធីណាណែឬក៏តើអ្នកមកទីនេះដោយមជ្ឈបាយណាឬក៏បែបបែបណាអីចឹងទៅណាអូខេអញ្ចឹងហៅហ្នឹងប៊ូបបប្រែអញ្ចឹងណា How do you come here តើអ្នកបើសិនជាអ្នកឆ្លើយបបប្រែថាជីអីមកណែឬក៏តើប៉ុតអត្តន័យចំអាវាបបប្រែថាតើអ្នកមកទីនេះដោយរបៀបណាដោយមជ្ឈបាយណាដោយវិធីណាអីចឹងទៅណា A គាត់សួរ where we have to get out of this place na we have to get out get out ចេញ na of this place យើងត្រូវតែចាក់ចេញពីទីកន្លែងនេះឬក៏យើងត្រូវតែចេញពីកន្លែងនេះ okay អញ្ចឹង B គាត់ថា yes but how na អឺ B គាត់ឆ្លើយវិញណាថា yes okay ចាក់ចេញក៏ចាក់ចេញទៅប៉ុន្តែបាត់ how ប៉ុន្តែចេញដោយរបៀបណាចេញដោយវិធីណាណា okay How did you hear about the concert na how did you hear about the concert អញ្ចឹងអឺអញ្ចឹងយើងបបប្រែសិនថាតើតើអ្នកបានដឹងបានដឹងអំពីអឺការប្រគំតន្ត្រីអឺដោយវិធីណាឬក៏តាមរបៀបណាណាឬក៏បែបណាអ៊ីចឹងទៅណា How did you hear about the concert តើអ្នកបានដឹងដំណឹងអំពីការប្រគំតន្ត្រីនឹងដោយរបៀប ណ៎តាមវិធីណាណាអាចជកលឺពីគេជកលមិទ្ធិប្រាប់ជកលមើតាមអ៊ីនធឺណិតជកលលឺគេផ្សាយតាមទូរទស្សន៍ហើយអញ្ចឹងតែហ្នឹងគឺវិធីដែលយើងទទួលបានណា I heard from the TV ឬក៏ my friend my friend told me អីយ៉ាងទៅអូខេអញ្ចឹង how do you meet her ណា how do you meet her តើអ្នកជូបនាងដោយរបៀបណាឬក៏ចោទសួរថាម៉េចបានជូបនាងណា cái chẳng nói how do you meet her chụp đôi chạy đòn rồi có chụp đôi xa còn mao chỉ mồi nà kê ấy chẳng từ rồi có đá đá xe và chụp nè chẳng how do you meet her ta nè chụp quát đòi rồi biệt nà rồi đòi vị thi nà nè ok how do you go to school nè how do you go to school ta nè từ salarin đòi mà chụp bài ấy rồi có ta ta đòi vị thi nà cứ đòi rồi biệt rồi biệt nà ok ចំណេះនេះគឺជាអត្ថន័យទី2ដែលយើងបបែរថារបៀបណាពេលណាបែបណាឬក៏វិធីណាទៅក៏តាមមជ្ឈបាយណាអូខេឥឡូវទី3អញ្ចឹង how is used for ណា how ប្រើសម្រាប់ណា asking or talking about the way something happen សម្រាប់សាកសួរអំពីអឺសាកសួរឬក៏និយាយអំពីណារបៀបដែលអ្វីមួយកើតកើតឡើងឥឡូវយើងមើល ยี่บปลายแถลบีบน้าแบบน้าหรือก็แบบอย่างอย่างใหม่นะบอปลายแถลบีบน้าหรือก็แบบน้าหรือแบบอย่างใหม่อะไรย่งนี้อุทธร how did it happen นะ how did it happen แต่วีการล้างดาวอีโรบบนะ how did it happen แต่วีการล้างดาวอีโรบีบนะนะหรือก็ตาวีการล้างแบบอย่างไม่ช่วยปรับพอเมือน I don't know how he die ne I don't know how he die ចឹងខ្ញុំមិនបានដឹងទេថាតើគាត់ស្លាប់ដោយរបៀបណាឬក៏គាត់ស្លាប់បែបយ៉ាងយ៉ាងម៉េចណែ I don't know ខ្ញុំមិនដឹងទេ how he die ថាគាត់បានស្លាប់ដោយរបៀបណាឬក៏ស្លាប់តាមរបៀបយ៉ាងយ៉ាងម៉េចណែ Please tell me how the story end Please tell me how the story end សូមប្រាប់ខ្ញុំផងថាសូមជួយប្រាប់ខ្ញុំផងថាតើណារឿងនោះបញ្ចប់ដោយរបៀបណាឬក៏បញ្ចប់បែបបែបយ៉ាងម៉េចណាអូខេអឺបញ្ចប់ដោយការវាយគ្នាឬក៏បញ្ចប់ដោយដោយមានអ្នកទាំងពីរសម្រុះសម្រួលគ្នាឬក៏បញ្ចប់ដោយតឡាកាកាត់ក្តីអីចឹងទៅណា Please tell me សូមប្រាប់ខ្ញុំ how the story end thatter ណា thatter អឺមានរីសំណួរទេណា thatter រឿងរ៉ាវនោះបានបញ្ចប់ដោយរបៀបណាឬក៏បែបយ៉ាងម៉េចឬក៏បែបណា How did she react ណាអូខេ react បែបប្រតកម្មអីណាឬក៏ឆ្លើយតបឬក៏អឺអូខេប្រតកម្ម how did she react when you meet you mention my name ណា តើនាងណាប្រតិកម្មយ៉ាងម៉េចណា How did she react តើនាងប្រតិកម្មយ៉ាងម៉េច When you mention ពេលដែលអ្នកលើកលើកឈ្មោះណា Mention គឺលើកមកនិយាយណា My name ណាអញ្ចឹង How did she react when you mention my name តើនាងប្រតិកម្មបែបណាណាពេលដែលអ្នកបានលើកនិយាយអំពីឈ្មោះខ្ញុំអូខេអូខេតោះយើងតទៅទៀត អញ្ចឹង how is useful how ត្រូវបានប្រើសម្រាប់អូខេ for asking or saying what quality quantity distance age or degree អញ្ចឹង how ហ្នឹងគឺត្រូវបានប្រើសម្រាប់សួរណាអំពីណាអំពីអីគេអសួរឬក៏និយាយអំពី quantity ណាចំនួនឬក៏ហៅថាបរិមាណណា quantity ចំនួនឬក៏បរិមាណ distance ចម្ងាយណា age អាយុ អ uh, okay? <mali Billboard analyks piorata> <mali> ែដេគ <mali word mulheres> <mali> ្រីណាកម្រិតណាកម្រិតអូខេអញ្ចឹងដែលយើងបកប្រែថាតើចំនួនប៉ុន្មានតើឆ្ងាយប៉ុណ្ណាអាតើអាយុប៉ុន្មានឬក៏តើកម្រិតណាអីចឹងទៅណាពេលដែលយើងបកប្រែឥឡូវយើងមើលឧទាហរណ៍ how much money that do we have how much money do we have ចាំងថាតើមានលុយចំនួនប៉ុន្មានណាតើចំនួនប៉ុន្មាននៃលុយដែលយើងមានបបែរថា how much money do, do we have តើយើងមានលុយចំនួនប៉ុន្មានណា how many full time staff do we hire how many ណាតើចំនួនប៉ុន្មាន full time staff បបែរបុគ្គលិកពេញម៉ោងណាបុគ្គលិកពេញម៉ោង do we, have, we hire ដែលយើងយើង តែយើងត្រូវជួលណា do we hire ណាតែយើងត្រូវជួលបុកកលឹកពេញម៉ោងចំនួនប្រហែលអ្នក Okay how long will you be staying ណា how long will you be staying តើអ្នកណាតើអ្នកនឹងស្នាក់នៅរយៈពេលប៉ុនប្រហែលអូខេ how old is your son now តើ how old is your son now តើឥឡូវនេះកូនរបស់ឯងអាយុប្រហែលហើយណា how fast we Uh, Where you driving? นะ how fast were you driving? ตาเื่นป่นหน้านะตาลื่นป่นนาแด่เนะบบักแนเบานบักบ่อหรือก็ไอ้บักบ่อเืนป่นนานะ how fast were you driving? How difficult it is to do business? How difficult it is to do business? ตาโอเคอ่ how difficult it is? ตาวิปบะป่นนาเตอ to do business โครงกระรูโครคสีนะ អ៉ាបេដេរ៉ូស៊ីហੌតណាស់ហើយពិបាកណាស់អញ្ចឹងអ្នកខ្លះទ្រាំមិនបានទេ I wonder how far we have walked today ណែ I wonder how far we have walked today អញ្ចឹងខ្ញុំឆ្ងល់ថាតើចម្ងាយប៉ុន្មានដែលពួកយើងបានដើរនៅថ្ងៃនេះណែអូខេ I wonder how far ណែខ្ញុំឆ្ងល់ឬក៏ខ្ញុំចង់ដឹងថាឬក៏ how far តើឆ្ងាយប៉ុណា we have walked today អឺមយើងបានដើរក្នុងថ្ងៃថ្ងៃនេះ Okay អញ្ចឹង how នឹងប្រើជាមួយនឹងពាក្យ menu match long អីចឹងយើងបកប្រែតាន័យអំពីគុណចំនួនបរិមាណឬក៏រយៈចម្ងាយអាយុឬក៏កម្រិតអីចឹងទៅដែលយើងបកប្រែដូចទាំងអស់គ្នាបានឃើញនេះ Okay តោះយើងតទៅទៀតទី5 how is used for ណា how ត្រូវបានប្រើសម្រាប់ទី5 asking someone ណែសួរណែណាម៉្នាក់ weather something was successful ថាតើណែ weather ថាតើអ្វីមួយបានជោគជ័យ or enjoyable ឬក៏អ្វីមួយសបាយអត់ណែឬក៏ណាម៉្នាក់ឬក៏អ្វីមួយសបាយសបាយអត់ណែអូខេឥឡូវយើងចាប់ផ្ដើមបើយើងបកប្រែបកប្រែថាតើយ៉ាងម៉េចដែរតើល្អទេសបាយទេឬក៏ជោគជ័យទេឬក៏ជោគជ័យឬក៏អត់ល្អឬក៏អត់អីចឹងទៅណែឥឡូវយើងមើលឧទាហរណ៍ទៅងាយយល់តែម្ដង ឥឡូវយើងជួបមិត្តភ័ក្ដិមិត្តភ័ក្ដិបានធ្វើដំណើរមកពីប្រទេសមកពីអាមេរិកមកលេងយើងនៅស្រុកខ្មែរយើងជួបគាត់យើងសួរគាត់ How was your flight ណាអញ្ចឹង flight បើបែរជើងហោះហើរឬក៏ការហោះហើរអញ្ចឹងតើការហោះហើររបស់អ្នកយ៉ាងម៉េចដែរ How was your flight យើងសួរគេណាល្មមដែរល្អអត់ស្រួលអត់មានឬមានរាយអត់តិចរច្អត់ល្ងីអត់ឬក៏ អឺយ៉ាប់អត់អីចឹងទៅក្តៅពេកអត់ចឹងណាណែ However your flight អឺតើការហោះហើររបស់ឯងយ៉ាងម៉េចដែរណែឬមែនមិនឯងថាតើការហោះហើររបស់ឯងល្អទេឬក៏សបាយទេឬក៏សបាយអត់ជាចិនហោះអីចឹងទៅណែ How was your party ណាអឺគេមកបិទបច្ចុប្បន្នពីការជប់លៀងយើងជប់គេយើងសួរថា How was your the how was your party តើការជប់លៀងរបស់ឯងយ៉ាងម៉េចដែរណាតើការជប់លៀងរបស់ឯងមិនដែរសប្បាយអត់ណាជោគជ័យអត់ល្អអត់ណាឡើយល្អឬទេអញ្ចឹងណា How was your party ណាអឺ how is life in the army nah how is life in the army យើងជួបអ្នកធ្វើតាហានណាអញ្ចឹងយើងសួរតើ how is life ណា in the army តើជីវិតណាតើជីវិតណាតើជីវិតជាតាហានយ៉ាងម៉េចដែរ how is life in the army តើជីវិតជាតាហានយ៉ាងម៉េចដែរប្របាអត់ស្រួលអត់ពេញចិត្តអត់ចូលចិត្តទេឬក៏ជោគជ័យអត់អីចឹងទៅនៅក្នុងជីវិតក្នុងការធ្វើជាតាហាន how did you find the lecture នៅលេក Okay how did you find the lecture lecture បកការបង្រៀនជានាម how did you find the lecture កាលណាគេសួរអញ្ចឹងគេសួរអញ្ចឹងក្នុងន័យនេះមានន័យថា did you see the lecture uh was good ណែ អ្នកគេសួរ how did you find the lecture បបេតតាតើ find the lecture កន្លែងនេះណា how did you find the lecture តើអ្នកឯងគិតថាការបង្រៀននឹងមិនដែរចង់សួរអញ្ចឹងណា how did you find the lecture អ uh, okay. bon okay. okay. ូខេតើអ្នកគិតថាការបង្រៀននឹងយ៉ាងមិនដែរអូខេឬក៏មេរៀននឹងយ៉ាងមិនដែរអូខេស្មើនឹង you think uh, lecture lecture was good តើអ្នកតើអ្នកគិតថាការបង្រៀននឹងល្អទេចង់មានអ្វីតែអញ្ចេះណា តែយើងអាចឆ្លៃវិញអាចថាល្អអាចថាអត់អត់ល្អតែខ្លួនតែយើងចង់សួរថាល្អអត់ណាពុទ្ធចំណងជើងរបស់វាគឺអាសាក់សួរនារាម្នាក់ណាថាតើអ្វីមួយវាជោគជ័យឬក៏អត់ឬក៏អ្វីមួយសប្បាយអត់អីចឹងទៅណាអូខេ how did you like the concert ណា how did you like the concert ណាអញ្ចឹងកាលណាសួរថា how did you like the concert ហ្នឹងគឺមានន័យថា did you enjoy the concert ណាតើនេះតើនេះអា តើអ្នកសបាយអឺសបាយជាមួយនឹងការប្រកបម न्त्री អត់ណា did you like the តើអ្នកចូលចិត្តការប្រកបម न्त्री អត់អា like the concert មិនថាសបាយណាចូលចិត្ត concert មិនថាសបាយណាស្មាននឹងពាក did you enjoy it ណាអូខេ how did you like the concert How was your trip to Singapore na how was your trip to Singapore តើដំណើរកំសាន្តរបស់របស់អ្នកទៅសិង្ហបុរីហ្នឹងយ៉ាងម៉េចដែរចង់និយាយអញ្ចឹងណាបើយើងបបាយតើតើដំណើរកំសាន្តរបស់អ្នកទៅសិង្ហបុរីយ៉ាងម៉េចដែរមានន័យថាតើដំណើរកំសាន្តរបស់អ្នកទៅសិង្ហបុរីហ្នឹងសប្បាយអត់ឬតើដំណើរកំសាន្តទៅសិង្ហបុរីហ្នឹងល្អអត់ណាអូខេ ค okay. จังขนมกา,า,าสูแบบนี้คือจองสูาตายอย่างไม่ได้จบใจอยอดหรือสบายอยอดหรือก่อออดไอ้จังเตอร์โอเคต่ okay? ตยังต่อตัดติดประมวย How is used for uh, emphasizing a particular fact or for quality จัง uh, How นี่คือ uh, ตระบานประประสำครับสังกัด แหนសង្កត់ទៅលើអឺកតាឬក៏ហេតុការជាក់លក្ខណាមួយឬក៏គុណភាពណាគុណភាពនៃអ្វីមួយឥឡូវយើងមើលឧទាហរណ៍យើងមិនបប្រែថាអាចបប្រែថាយ៉ាងខ្លាំងឬក៏យ៉ាងច្រើនแหนយ៉ាងខ្លាំងឬក៏យ៉ាងច្រើនឬក៏ខ្លាំងខ្លាំងប៉ុណ្ណាបើជាសនூវិញឬក៏តិចប៉ុណ្ណាឬក៏តូចប៉ុណ្ណាឬក៏ធំប៉ុណ្ណាឬក៏ធំកម្រិតណាខ្លាំងកម្រិតណាតិចកម្រិតណាអីចឹងទៅឥឡូវយើងមើល you know how much i love you แหน you know how much i love you แหนโอเคเนี่ยโอเค you know how much i love you เนี่ยដឹងហើយថាអាខ្ញុំស្រឡាញ់អ្នកប៉ុណ្ណាណា you know how much i love you អញ្ចឹងអ្នកដឹងហើយឬក៏អូនដឹងហើយថាបងស្រឡាញ់អូនកម្រិតណាណាអា how much ហ្នឹងគឺកម្រិតណាយល់យីចឹងណាโอเคអឺបើសិនជាយើងដាក់ស្អប់វិញ you know how much i hate you អឺអ្នកដឹងទេ ថាខ្ញុំស្អប់អ្នកកម្រិតណាឬក៏ស្អប់អ្នកប៉ុណ្ណាណែ She didn't know how generous you are. She didn't know how generous you are. នាងមិនបានដឹងទេថាណែអ្នកណែចិត្តល្អប៉ុណ្ណាទេ She didn't know នាងមិនបានដឹងទេថាណែថាគេ how generous ណែ you are ។អឺថាអ្នកថាអ្នក អាកចិត្តល្អបបិនណាឬក៏ចិត្តល្អកំរិតណាឬក៏ចិត្តល្អខ្លាំងកំរិតណាអីចឹងទៅ I can't tell you how please I am that you come អញ្ចឹងអា please ហ្នឹងគឺบ่ប្រែថាសុបាយចិត្តណាស្មើនឹងពាក happy ស្មើនឹងពាក satisfy អីចឹងណា I can't tell you how please I am អញ្ចឹង how uh, that you come អញ្ចឹង how please I am ហ្នឹងស្មើនឹងពាក I am very pleased ណ៎បើខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងអញ្ចឹងបើយើងបកប្រែវិញ I can't tell you how pleased I am uh, that you come ខ្ញុំខ្ញុំថាมันអាចប្រាប់អ្នកបានទេថាណាថាខ្ញុំសប្បាយចិត្តប៉ុណ្ណាដែលអ្នកមកអូមិនធម្មតានៃកូនអញ្ចឹងណាអញ្ចឹងមិនដែរប្រាប់ថា I can't tell you how pleased I am that uh, you come មកមក អឺมันអាចប្រាប់កូនបានទេថាតើតាមសบายចិត្តប៉ុណ្ណាដែលកូនមកអញ្ចឹងណាអញ្ចឹងអត្តន័យនេះគឺមានន័យថា I am very pleased that you come ណាមកសบายចិត្តយ៉ាងខ្លាំងដែលកូនបានមកអីចឹងទៅណាអឺជាសិហានីនៅពេលដែលហានីទៅត្រូវទៅញ៉ាំកាគេហើយស្អាប់ថាអត់មានណាបានទៅជាមួយដល់ពេលស្អាប់ថាយើងបានទៅជាមួយគាត់សบายចិត្តណា How nice to see you นะ How nice to see you អញ្ចឹងកាលណាប្រាប់វា How nice to see you យើងបកប្រែថាអឺម យើងបបរប្រែថា it is very nice យើងហៅនឹងស្មើនឹង it is ណាអញ្ចឹងស្មើនឹង piece it is very nice to see you ណាខ្ញុំសប្បាយបបរប្រែថាវាជាការល្អណាស់ដែលខ្ញុំដែលបានជួបឯងណាមានន័យថាខ្ញុំសប្បាយចិត្តណាស់ how nice to see you មានន័យថាខ្ញុំសប្បាយចិត្តណាស់ដែលបានជួបជួបអ្នកណាខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងដែលបានជួបអ្នកអូខេ how nice អញ្ចឹងហៅនឹងគឺយើងបបរប្រែថាយ៉ាងខ្លាំងណាយ៉ាងខ្លាំងយ៉ាងច្រើនឬក៏ Okay. So when you say it is very, បើសិនជាយើងនិយាយថា how nice to see you, យើងអាចនិយាយថា it is very nice to see you ដូចគ្នាមានឯដូចគ្នាណាបបដែរថា Srey Nouth told me all how happy she was to be in Paris. អូស្នេហ៍បានទៅលេងប៉ារីសហើយសប្បាយចិត្តមែនតមងណាអញ្ចឹង Srey Nouth told me អញ្ចឹងស្រីណុចបានប្រាប់ខ្ញុំ all ណាគ្រប់យ៉ាងណា how happy she was ណាថានាងសុបាយចិត្តប៉ុណ្ណាណា how happy she was ថានាងសុបាយចិត្តប៉ុណ្ណា to be in paris ណាដែលបានទៅដល់ទីក្រុងប៉ារីសណាជីកាសុបាយអំផុតបានទៅលេងទីក្រុងប៉ារីសខ្ញុំក៏សុបាយចិត្តដែលពេលខ្ញុំបានទៅលេងតែប៉ុន្តែស្ដាយនៅពេលដែលឡើងដល់ទូអេហ្វែលពឹបអស់ថ្មអស់ថ្មទូស័ព្ទមានអីថតបានទៀតទៅបានដល់ដៃមើលហ្នឹង Okay យើងបើបានទៅប៉ារីសកុំភ្លេចត្រៀមថ្មណាកុំបណ្តោយឲ្យអស់ថ្ម Okay តោះតទៅទៀត Okay ឥឡូវយើងចូលចំណុចទី7 How is useful ណា How នេះត្រូវបានប្រើប្រាស់សម្រាប់ asking someone if they are well and happy ណ <norm> ាត <�aja> uh, ្រូវបានប្រើសម្រាប់សាកសួរណា that are តើពួកគេអာសុខសบายហើយសบายចិត្តឬក៏អត់ ណែឥឡូវឧទាហរណ៍ឥឡូវយើងមើល how are you ណែ how are you បើសិនជាបកធម្មតាបកប្រែតើអ្នករបៀបណាតើអ្នកយ៉ាងម៉េចណាមានន័យថាតើពេលយើងយល់យល់ថាតើអ្នកសុខសบายទេណា how is your mother ណា how is your mother អញ្ចឹងបកប្រែថាតើអាម្ដាយរបស់អ្នកសុខសบายទេណាតើគាត់ឈឺតើគាត់សុខមានសុខភាពល្អទេតើគាត់សុខសบายចិត្តអត់ណា how is your mother តើម៉ាក់របស់អ្នកសុខសบายទេណា How how are you feeling this morning na how are you feeling this morning តើព្រឹកនេះណាឯងមានអារម្មណ៍យ៉ាងម៉េចដែរតើព្រឹកនេះណាឯងសុខសប្បាយអត់ណាអូខេចុះចំណែក how cam វិញតើ how cam ហ្នឹងមានន័យថាថាម៉េចណាអ្នកខ្លះប្រហែលបានដឹងហើយដោយសារតែខ្ញុំមានវីដេអូមុនមួយហើយអញ្ចឹង how cam ហ្នឹងមានន័យថាស្មាននឹងពាក្យ why ប៉ុន្តែអ្នកនរអាចមើលវីដេអូ link នេះណា how cam នេះលំអិត ហើយហើយខ្ញុំក៏មានវីដេអូនៅខាងក្រោមដែរនៅ link នៅខាងក្រោមអំពីពាក្យ how come ហ្នឹងសូមមើលដើម្បីឲ្យបានយល់ច្បាស់ជាងមុនហើយចុះ how do you do វិញណា how do you do វិញជាស្អីគេហើយបបប្រែថាម៉េចណា how do you do គឺបបប្រែថាជម្រាបសួរណាហើយជាផ្លូវការហើយគួសំទៀតណាប៉ុន្តែនៅប្រទេសអង់គ្លេសមិនភ័យមកពីអង់គ្លេសហ្នឹងមុនក៏ប្រាប់ថាកាន់ប្រើពាក្យ how do you do វាស្ដាប់ទៅដូច 100ឆ្នាំមុនអញ្ចឹងណាអាព្រោះ100ឆ្នាំមុនគេប្រើពាក្យនឹងបាទឥឡូវគេនិយាយតែ Hello Hi អីចឹងទៅប៉ុន្តែដោយសារមានការគូសំគឺយើងប្រើ How do you do បបតែជំរាបសួរណាมันមិនមែនជាសំណួរទេគឺជាសំណួរគូសំណាគឺជាការគូសំគឺជំរាបសួរយើងក៏ហៅ How do you do វិញទៅណាអូខេអូខេអញ្ចឹងយើងចប់ត្រឹមនេះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានមេរៀននេះរហូតដល់ចប់ អ่าបើសិនជាមានសំណួរមានចម្ងល់អីសូមកុំភ្លេចសួរនៅក្នុងខមមិនហើយអ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like ផងហើយអ្នកណាដែលបានមើលរហូតដល់ចប់កុំភ្លេចជួយ comment ប្រាប់ថាបានមើលរហូតដល់ចប់អរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្ត